មិនថាហាមអីទាំងអស់ទេហើយកង្កែបនេះនិយាយពីរឿងដើមអំពិលបានវាមកដល់រឿងកង្កែបអញ្ចឹងបានកំណាប់ចាស់ចាស់ក៏តែងថាណែនាងអំពិលបើនាងឯងខ្ជិលដូចថាមិនសូវរលមិនព្រួយអសន្នបើលឯងចេញត្រួយតិចព្រួយអសន្នមិនទទួលទុកតន់តែលឯងចេញត្រួយតិចព្រួយអសន្នទទួលទុកតន់ជាមួយកង្កែបអញ្ចឹងតែគេខ្វាងកង្កែបបានអំពិលត្រូវត្រួយខ្ចីបេះមកមិនជូកង្កែបអានេះគេចង់ប្រៀបអញ្ចេះអំពិលដូចស្រីស្រីអញ្ចឹងកង្កែបដូចប្រុសសង្ហារាល់ថ្ងៃនឹងអញ្ចឹងស្រីស្រីតើកាលណាផ្ទះបរិຫານពេកប្រយ័ត្នព្រួយជាមួយកង្កែបមែនមែនបច្ចេញនោះបច្ចេញរាល់ថ្ងៃនេះបច្ចេញឡើងលែងហ៊ានមើលមែនឬមែនហើយដល់បច្ចេញនោះកង្កែបណែវាទៅព្រួយអាសន្នជាមួយកង្កែបចឹងទៅណាសប្តាហ៍ថ្ងៃនឹងមានអង្គការសិទ្ធិនារីញាតិញោមអង្គការសិទ្ធិនារីនឹងគេលើកស្ត្រីនោះលើកប៉ុន្តែលើកយ៉ាងណាក៏មិនថ្លៃជាងពីមុនប្រមាណប្របីនៃបូរាណយើងថ្មាគិតថាគេឲ្យតម្លៃស្ត្រីណាពេលក្រានតែថាចំណុចខ្លះដែលប្រុសយើងធ្លាប់មើលងាយស្ត្រីពីមុនមកប៉ុន្តែបើតាមរបៀបប្របីនៃផងតាមធัวផងស្ត្រីខ្មែរយើងមិនថោកទេមុននឹងបានរៀបការមួយមួយប្រុសប្រុសទៅបំរើគេរហូត2 3ឆ្នាំត្រូវចិត្តត្រូវចិត្តគេផ្ដាច់ទៀតផងមែនទេពីមុនឥឡូវ Valentine's Day ឬក៏ថ្ងៃបុណ្យសង្សារអីគេអូក្លាបតែមកទុំអូខេអូខេបងបានតែក្លាបមែនទេគ្រាន់តែឥឡូវក្លាបឥឡូវគេគ្រាន់តែ message តាមទូរស័ព្ទអូខេណាត់គ្នាជួបមាត់ស្ទឹងបានព្រាបហើយហើយលើកតម្លៃស្អីវាថោកអញ្ចឹងហ៎ថោកមែនតើមើលទៅតាមមាត់ទន្លេតាមអីអីអានេះមិនមែនអាត្មាចំណែនគេទេមិនមែនទេអត់បានទៅអញ្ចឹងក៏អាត្មាដេកលក់ស្រួលដែរមិនមែនទៅពិបាកចិត្តអីទេបើគ្រាន់ថាមកអំពីវាបញ្ចេញត្រួយអញ្ចឹងទៅវាត្រូវព្រួយជាមួយអង្កែបហើយយល់ទេអង្កែបហិញត្រួយ7ស្អីអង្កែបហើយចេះស្អីត្រួយ7បញ្ចេញអីបញ្ចេញត្រួយហ្នឹងហើយបញ្ចេញត្រួយអាត្មាជួនកាលវាខំសង្រួមដែរណាញាតិញោមចុះសង្រួមប៉ុណ្ណឹងអង្គុយទៅជួនកាលវាជាឃើញវាមិនមែនខ្លីទៅពីក្រោមកខ្លីពីលើទៀតមានតែខ្លីពីលើទេដោយកណាត់ខ្វះទៅគូតខោនោះវារាក់អើយរាក់ហ្នឹងអាអោនតែបន្តិចហ្នឹងឃើញអូឃើញស្ទឹងអស់ហើយយ៉ាប់ហ្មងអាណិតលោកនេះដែលលោកខំបួសហេយើងមានវត្តយើងមានប្រពៃណីយើងមានបទបែបសម្រាប់ប្រព្រឹត្តញាតិញោមរឿងការដេញតាមសម័យអាត្មាមិនខត់ទេណាមិនខត់ទេប៉ុន្តែឲ្យវាមានបែបបត់សំបីសំលៀកបំពាក់គេថាណាសំលៀកបំពាក់ណាគេពាក់ទៅស៊ីការសំលៀកបំពាក់ណាគេពាក់ទៅបន់សំលៀកបំពាក់ណាគេពាក់ទៅវត្តឲ្យវាដឹងបែបបត់ចឹងផងទៅស្លៀកមកវត្តអណិតទ្រូងលោកផងហ្នឹងឯងមកវត្តតាមវត្តចឹងទៅស្លៀកពាក់ជារបៀបឲ្យខ្មែរឲ្យវាស្គាល់ខ្មែរពេលមកវត្តចឹងផងទៅបើថាទៅរំទៅអីអានឹងស្លៀកអីស្លៀកទៅចង់ប្រលិចអីប្រលិចតែអាត្មាមិនតាមទៅមើលអីទេចង់បច្ចេញអីក៏បច្ចេញទៅប៉ុន្តែថាមកវត្តនេះវាសំគួរថាយើងមកហើយស្លៀកឲ្យវាតលីតលីមកសនុកអង្គុយបត់ជើងថ្វាយអង្គមចឹងទៅហើយតែតឹងកបឹះកបឹះពេកហ្នឹងបត់ជើងមិនកើតទេមែនទេអីអាត្មានិយាយចឹងគេថាអាត្មានឹងអីក៏ខិលម៉េះខិលតែមាត់ទេប៉ុន្តែដើម្បីយើងរលឹកនឹកឃើញមកវិញសង្គមមួយដែលវាអាច
រស់នៅបានសុខសាន្តនឹងគ្នានឹងវាត្រូវកុំភ្លេចជាតិដើមរបស់យើងញាតិញោមកុំភ្លេចកំណើតបុរាណបាននិយាយថាផ្លត់អវ័យមិនស្មើផ្លត់ជាតិឃ្លាតអវ័យមិនស្មើឃ្លាតសាសនាមានអវ័យមិនស្មើមានបញ្ញាកំព្រីអវ័យមិនស្មើនឹងអត់បុណ្យភ្លេចជាតិភ្លេចកំណើតរបស់ខ្លួនឯងហើយមិនដឹងជាជាតិស្អីណ៎នឹងជាពីជាតិសាសឯជាតិមួយយ៉ាងទៀតជាតិកំណើតដែលយើងកើតនឹងគឺដោយសារបុណ្យហើយអង្កែបនៃមួយយ៉ាងទៀតនោះអានឹងនិយាយអំពីការដែលភ្លើតភ្លើនបាញ់មិញនឹងពិលនឹងក៏ភ្លើតភ្លើនកង្កែបនឹងក៏ភ្លើតភ្លើនស្រែកអត់ដឹងអីនៃកង្កែបមួយយ៉ាងទៀតកង្កែបនឹងជាសត្វក្អេងក្អាងក្អេងក្អាងក្អេងក្អាងមិនញាតញោមមាននិទានគេនិយាយថានៅពេលមួយសត្វវាទៅដេកក្នុងសមុទ្រកពឹសវាជាប់រោមសត្វនឹងមកមកដេកក្នុងថ្លុកដែលមានកង្កែបហ្នឹងដល់ពេលដេកក្នុងថ្លុករបូតកពឹសចូលក្នុងថ្លុកហ្នឹងក៏ជួបសត្វកង្កែបកាតាយ៉ាឯងមកពីណាខ្ញុំមកពីសមុទ្រកពឹសគេប្រាប់ណាជារឿងគេប្រៀបណាមិនមែនរឿងមែនទេណានេះហើយកង្កែបគេសួរថាចុះសមុទ្រហ្នឹងធំឯតូចកពឹសថាអូសមុទ្រធំណាស់គ្មានកោះគ្មានត្រើយតែលោកម្ដងម្ដងងប់ណាងប់ណីដូចជាប៉ុនថ្ងៃមុនអញ្ចឹងណាមានដឹងហ្នឹងមានដឹងព័ត៌មានជប៉ុនណាងប់ច្រើននេះលោកសមុទ្រណាហ្នឹងស៊ូណាមីឯងកង្កែបគេថាអញមិនជឿបើសមុទ្រធំមិនក៏ឯងទូចមិនក៏ឯងខ្លួនតូចក្នុងលោកនេះគឺមានតែអញទេមកថ្លុកហ្នឹងវាមានតែគាត់ណូនេះនិយាយអំពីមនុស្សដែលមិនទទួលស្គាល់មិនចេះស្ដាប់អ្នកដទៃសំកល់តែខ្លួនឯងនឹងចេះសំកល់តែខ្លួនឯងនឹងជាអ្នកធំជាងគេមនុស្សយើងកាលណាសំកល់តែខ្លួនឯងចេះហើយគឺចប់ហ៎ណាញាតិញោមចាំពាក្យមួយម៉ាត់ចឹងថាបើកាលណាទទួលស្គាល់តែខ្លួនឯងចេះគឺត្រូវចប់មានតែយើងឈប់ទទួលបានអ្វីអ្វីពីលោកនេះទៀតហើយតែបើដឹងតែខ្លួននៅល្ងងមានន័យថាមនុស្សនឹងកំពុងតែរីកចម្រើនធំជាងនឹងល្អជាងនឹងមួយថ្ងៃទៅមួយថ្ងៃគឺមនុស្សនឹងកាន់តែល្អជាងមុនឲ្យតែដឹងខ្លួនថានៅមិនទាន់ចេះសពគ្រប់តែបើដឹងតែខ្លួនឯងចេះគឺចប់ដូចយើងរៀនអញ្ចឹងពេលណាដែលយើងសម្រេចចិត្តទៅឈប់រៀនអានឹងមកវិញយើងគិតថាយើងប៉ុណ្ណឹងបានណាឈប់រៀនមិនបានឡើងថ្នាក់ទៀតទេមានទេមានបានឡើងថ្នាក់ទៀតទេអត់ទេគឺចប់ប៉ុណ្ណឹងនៅក្នុងប្រធមបទព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលល្ងង់ដឹងខ្លួនថាល្ងង់បុគ្គលនោះខ្លាយជាបណ្ឌិតបានខ្លះក៏ប៉ុន្តែបើបុគ្គលល្ងង់សំកល់តែខ្លួនឯងជាអ្នកចេះនឹងទៅល្ងង់ពិតមែនពីព្រោះបាត់ផ្លូវខ្លួនឯងទាំងអស់ខ្លួនឯងលែងបានទទួលនៅចំណេះដឹងអំពីអ្នកដតីកំណត់យោបល់អ្វីដែលជាភាពភ្លឺស្វាងអ្នកដតីទទួលបានលែងបានទទួលពីគេល្ងឹតឈឹងដោយផ្ទះដែលយើងបិទកញ្ចក់បិទប្រអួតចិត្តអញ្ចឹងអត់អាចទទួលតាំងពីខ្យល់អុកស៊ីសែនក៏មិនបានពលឺក៏លែងបាននៃម្យ៉ាងទៀតកង្កែបកង្កែបនឹងដល់ពេលភ្លៀងទៅគេហៅថាកង្កែបគួរគ្នាមិននោះស្គាល់ទេអេមិនដឹងមិនទេវាថាគួរគ្នាមិននោះអានៅយំលឺៗមិនតាន់ទេដល់យំលឺអេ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 ណាហ្នឹងទៅអូសូតាបណ្ដឹងហ៎នៅពេលហ្នឹងកង្កែបសំណុកចាប់នៅពេលវាស្រែកលឺប្របាក់ចាប់តែលឺស្រែកអេអេតិចតិចហ្នឹងសំណុកចាប់ហើយតែពេលវាស្រឡាញ់គ្នាវាស្នេហាគ្នាមនុស្សសំណុកចាប់នេះនិយាយអំពីសត្វលោកយើងនេះឬក៏នៃម្យ៉ាងទៀតកន្លែងហ្នឹងហើយម្យ៉ាងទៀតហាក់បីដូចជាកង្កែបដែលបានចំណីកង្កែបដែលបានចំណីឃើញចលែនឃើញចំណីរបស់វាហើយឃើញចំណីរបស់វាវាខំចឹកចលែនវាខំអីអីពោះបើកវែកពីក្រោយវាអត់ឃើញអត់ឃើញសบายជាមួយចលែនដែលវាមានច្រើនអូចលែនច្រើនណាស់បានភ្លៀងមកចឹងជីវិតលែនវាឡើងមកនោះគឺសบายអូយសบาย
ចឹកចលែននឹងប៉ុន្តែពោះបើកវែកពីក្រោយវាអត់មើលទេមនុស្សកងកែបសបោណាសពថ្ងៃណាញាតិញោមស្អីដែលជាពោះគឺមច្ចរាជស្អីដែលដូចចង្កែបគឺមនុស្សកំពុងតែវង្វេងជាមួយនឹងអារម្មណ៍ផ្សេងផ្សេងសប្បាយកាមគុណផ្សេងផ្សេងរំច្រៀងទៅអីទៅសប្បាយនឹងទ្រពធនចឹងទៅភ្លេចរឿងបន់កសោភ្លេចរឿងងាប់មើលមនុស្សសប្បាយរាល់ថ្ងៃគឺសប្បាយចង់ងាប់មិនមែនសប្បាយខ្លាចងាប់ទេមែនឬមែនគេថាសប្បាយចង់ងាប់ហ្នឹងឯណាអត់មានពីណាសប្បាយខ្លាចងាប់ទេដូចសប្បាយរំសប្បាយអីងាប់កាប់គ្នារាល់ថ្ងៃឃើញឃើញដូចពេលកង្កែបបានចិនលែនណាមច្ចរាជនៅពីក្រោយវាអត់ភ័យទេវាអត់ខ្លាចទេអញ្ចឹងទីដែលគ្រោះថ្នាក់រាល់ថ្ងៃនេះនៅតាមរៀងកសាលតាមការ៉ាអូខេនៅតាមរូមកន្លែងរំអ្នកខ្លះទៅរំសំលៀងកបិតទៅហើយស្រេចនឹងអាសឹកកន្លែងងាប់ទាំងអស់ប៉ុន្តែសត្វលោកខ្លាចទេខ្លាចទេរៀងទេសួរលែងឆ្លើយស្រុកនេះឆ្មើងដល់ណានឹងកង្កែបមួយយ៉ាងទៀតអញ្ចឹងបើលើកគុណសម្បត្តិកង្កែបអត់មានទេកង្កែបជាសត្វអត់មានគុណសម្បត្តិទេនៃកង្កែបមួយយ៉ាងទៀតនៅក្នុងបឹងឈូកនៅក្នុងតាពាំងឈូកមានផ្ការីកស្គូស្គីការឈូកនឹងរីកល្អប៉ុន្តែកង្កែបអត់ដឹងថាផ្ការនឹងល្អយ៉ាងម៉េចចាញ់កន្លងគេនៅឯណាឯនោះនៅដើមឈើឯណាណោះគេហើមកក្រេបផ្ការនឹងបានយ៉ាងណាមិញមនុស្សកង្កែបអវ័យដែលមានតម្លៃនៅចិត្តខ្លួនអត់ចេះសន្សំអត់ចេះក្រេបទេអ្នកខ្លះរស់នៅចិត្តវត្តញាតិញោមឆ្លោះតែជាមួយវត្តដូចកង្កែបអញ្ចឹងនៅចិត្តការឈូកអត់ស្គាល់រស់ការឈូកទេនៅចិត្តវត្តលួចតែដីវត្តអ្នកខ្លះនោះណាមិនអ្នកនោះនេះទេអ្នកឯណាឯនោះទេណាឃើញទេគេខំមកពីឆ្ងាយខ្លះនៅអាមេរិកកាំងខ្លះនៅឯណាឯណីគេជ្រះខ្លាខ្ទប់ខ្មែរគេនាំគ្នាទៅខំធ្វើការទាំងយប់ទាំងថ្ងៃយកលុយមកធ្វើបុណ្យយកលុយមកទិញដីដាក់វត្តឯងនេះខំច្រិតទៅពីវត្តមានទេអឺចឹងហើយបង្កែបមនុស្សកន្លងអ្នកនៅឆ្ងាយឆ្ងាយអ្នកនៅអាមេរិកកាំងអ្នកនៅដូចថាខេត្តនេះខេត្តនោះអីមកអញ្ចឹងទៅគេស្កាត់មកធ្វើនឹកស្រុកកំណើតខំមកទិញដីបរិយដាក់វត្តអស់ទាំងលុយទាំងលានទាំងពាន់ដុល្លារណាអានឹងមនុស្សកន្លងទៅបីឆ្ងាយយ៉ាងម៉េចក៏ចេះតែនឹកឃើញរួចចេះតែឃើញបន់ឃើញកុសលអញ្ចឹងទៅមើលមើលញាតិញោមចង់ធ្វើមនុស្សកង្កែបឬក៏ចង់ធ្វើមនុស្សកន្លងកន្លងណាហ្នឹងណាស្ដាប់បាននេះធួងកង្កែបណាបានចប់អីអឺនៅសល់មនុស្សស្វាយមនុស្សក្រូចឆ្មាមនុស្សថ្នោតអានឹងចាំថ្ងៃណាមានពេលវេលាទៀតចាំទេសទៀតណាឥឡូវនេះដល់ម៉ោងហើយត្រូវត្រឡប់ទៅវិញប៉ណ្ណឹងចុះញាតិញោមញាតិញោមថាមកហ្នឹងមិនមកស្ដាប់ណាថាមកមើលមុខតើហ្នឹងឥឡូវខ្ញុំបញ្ជាក់ពីរឿងនេះសំនៃកាត់បោះទៅតាមមកមិនតិចអត់ទៀតណាបើកាត់ខំស្ទះអឺអីតាមម្ចាស់បុណ្យតែចង់ឲ្យបញ្ជាក់អំពីអានិសង្សបុណ្យនឹងពុទ្ធបដិមាអីចឹងទៅកសាងពុទ្ធបដិមាមានដៃជះច្រើនមានអំណាចនៅអនាគតជាតិទៅមានដៃជះពុទ្ធពោជាមហាតេជោដូចមានប្រវត្តិរឿងរ៉ាវព្រះបរមពុរិស័ទក្រន្តិតោប្រហោះរបស់ពុទ្ធមរៀមចង្អុលមួយណានឹងមិនបានកសាងទាំងមូលផងនៅពេលដែលមេរាធិរាជមកស្ទាក់មុខព្រះអង្គអាចលើកនៅប្រហោះចង្អុលទៅមេមិនអាចនៅពីមុខបានទេហើយអានិសង្សរួមសរុបបន្តិចទៅគឺថាកាលណាយើងកសាងនៅទីគោរពបូជា
រមែងបានអានិសង5ដោយប្រកបទី1គឺធ្វើឲ្យខ្លួនឯងជ្រះថ្លាម្ចាស់បនដែលធ្វើជ្រះថ្លាទេខ្លួនឯងជ្រះថ្លាទេម្ចាស់បនធ្វើឲ្យខ្លួនឯងជ្រះថ្លាហ្នឹងយើងសប្បាយចិត្តម្ដងអាស្រង់សប្បាយចិត្តនឹងធ្វើបនហ្នឹងឯងជាអានិសង្ឃទី2ធ្វើឲ្យអ្នកដតីជ្រះថ្លាជាអានិសង្ឃទី2គឺយើងម្នាក់ធ្វើឲ្យអ្នកដតីហ្នឹងបានបនណាទេបនជាសម្បត្តិដែលគេរួមមិនងាយបានទេស្រាប់តែយើងមានសមត្ថភាពធ្វើឲ្យអ្នកដតីបានបនរឿងបននេះមិនមែនជារឿងងាយៗអាចធ្វើបានទេធ្វើឲ្យអ្នកដតីហ្នឹងជ្រះថ្លាអ្នកណាមកក៏កោតសរសើរជ្រះថ្លាថ្វាយបង្គំចឹងទៅចំណុចទី3នៃការធ្វើកន្លែងគោរពបូជាឲ្យស្អាតសន្សំពួយស្អាតកើតជាតិណាណាគឺថារូបល្អស្រស់ស្អាតមិនបាច់ដាក់ការ៉េមថែមសៅអីទេគឺថាល្អតែម្ដងញាតិញោមឡានមិនគេចូលជាងមានដឹងទេមិនឡានមិនគេចូលទៅរកជាងឡានវាខូចបើឡាននឹងវាល្អស្រាប់ចូលជាងទេជាមនុស្សរាល់ថ្ងៃចូលការហាងកែសម្ផស្សនឹងមនុស្សអន់នៃមនុស្សលោយមកពីវាអន់វាខូចមុខនឹងវាអត់ស្អាតបានជាចូលទៅកែនោះបើវាស្អាតស្រាប់នោះចាំបាច់ទៅកែទេអញ្ចឹងមនុស្សណាទៅចូលកែគឺថាអន់ហើយបានកែអត់មែនទេមែនអាត្មាបើទៅយកប្រពន្ធអត់យកពីណាកែហើយទេមែនតាសុកចិត្តដើរមើលតាមស្រុកតាមស្រែមើលលមមមយកមកលាងទឹកប្រើល្អណាយកពីណាប្រកែកែខ្លួនមែនទេនឹងតែយកមកអន់ហ្មងដូចម៉ាស៊ីនគេប្រើឲ្យគេយកទៅកែហ្មងទៀតចឹងពីព្រោះអីមើលផ្ដាំកាក់ណានតិចចុះនៅកន្លោះកន្លោះសឹកទៅវិញរោប្រពន្ធកែលោមចេះរោកុំតរោនាងណាដែលផាត់មុខហើយឥឡូវនឹងស្អាតមែនស្រស់មែនព្រោះគេនៅក្រមុំគេនៅថែខ្លួនដល់ទៅពេលបានមកវាឈប់ថែលេងល្អហើយមុខនឹងតែបើនាងណាមិនសូវចេះថែមិនសូវបានកែមិនសូវកែកុនអីយកមកពូលាអូល្អហ្នឹងឯងក្រោយមែនឬមែនយកអាណាធម្មជាតិយកមកកែនាងនាងចឹងដែរអាត្មាផ្ដាំចង់បានប្តីបើចង់បានប្តីនឹងស្រឡាញ់បានយូរកុំថែខ្លួនពីក្រមុំពេកឲ្យគេឃើញយ៉ាងអាលក្ខណៈធម្មជាតិទៅដល់ពេលប្តីបានមកកែខ្លួនទៅតិចហីប្រពន្ធអញកាលតដឹងមុនដូចលមុំដល់ការហើយហិតទៅស្អាតទៅណាអានឹងវាលើល្អចឹងណាហើយដល់យើងប្រកែកែខ្លួនពីក្រមុំគេខកចិត្តហ្នឹងអញស្មានតែគាត់បើមានអ្នកត្អូនប្រាប់អាត្មាហើយឃើញគេតែងខ្លួនខ្ញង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 ការបានមួយឆ្នាំគេដេកមើលមុខប្រពន្ធគេមុខចឹងសោះចុះគេកែលក្ខអាការពិតនោះដេកមើលមុខប្រពន្ធអញចាស់ដល់ឃើញគេលក្ខការពិតទេដល់វាចេញអាការពិតមកអត់ស្អាតតែបើមានអាការពិតស្រាប់ប៉ុណ្ណានៅប៉ុណ្ណឹង4 10ឆ្នាំនៅប៉ុណ្ណឹងយល់ទេប៉ុណ្ណឹងឲ្យមិនយល់ទៀតចប់ហើយនឹងការដែលយើងកសាងកន្លែងមួយមួយឲ្យស្អាតមានបរិស្ថានល្អនឹងជាអានិសង្ឃបានរូបស្អាតទី4ការជ្រះថ្លាបូជាចំពោះបរតនត្រៃមិនមែនតែយើងទេទេវតារុក្ខទេវតាក៏គេជ្រះថ្លាបូជាគេឲ្យពោសពសាទូការយើងទេវតាស្រឡាញ់ហើយទី5ចិត្តស្លាប់មិនវង្វេងស្មារតីហើយនឹងទៅកាន់សុគតិភពនេះជាអានិសង្ឃ5ប្រការនៃការធ្វើទីលានបច្ច័យដីទីលានកន្លែងគោរពសក្ការៈបូជាសូមអនុមោទនាញាតិញោមពុទ្ធបរិស័ទបូជាពធទេសនាទាំងអស់នឹងបាន500,000គាត់ហ្នឹងហើយ500,000អញ្ចឹងហ្នឹងប្រមាណក៏ប៉ុណ្្នឹងទៅឥឡូវចេះសុំទុកដាក់
ជាបច្ច័យ4ព្រះអង្គគ្រូចារតិកា20ម៉ឺនហើយនឹងព្រះអង្គគ្រូសោត20ម៉ឺនអញ្ចឹងសល់10ម៉ឺនហើយចូលប្រមាណក៏ប៉ុណ្្នឹងទៀតទៅហើយមានញាតិញោមចូលបន្ថែមញោមអមលក្ខណៈ10ដុល្លារបាសការមេងសម្បូរ10ដុល្លារបាសការលេងអម5ដុល្លារអ្នកគ្រូពេទ្យរៀមផលិកាក្រុមទឹកស្វាមីហ៊ឿនសម្រិត20,000ទៀតអញ្ចឹងនៅសល់120,000ហើយនឹង25ដុល្លារចូលក្នុងកម្មវិធីបុណ្យនឹងសូមអនុមោទនាអ្នកមកតាសភៈកវៈតរហៈតសម្មាសម្ពុទ្ធាសៈនមោតស្សៈភគ្គវៈតោរហៈតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគ្គវៈតោរហៈតោសម្មាសម្ពុទ្ធាសៈនមថរតនតិយស្សៈសូមនមស្ការថ្វាយបង្គំទៅដល់ចំពោះគុណកែវទាំង3គឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពស់ហើយសូមធ្វើនៅសេចក្តីគោរពរាប់អានពស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាមានអាចារ្យគណៈកម្មការនឹងពុទ្ធបរិស័ទចិត្តឆ្ងាយដែលជាម្ចាស់បុណ្យនៅក្នុងទីនេះគឺទីវត្តទួលបឹងរំជែកហៅវត្តតំណៈកឋិនណាដោយបុណ្យក្នុងវេលានេះគឺជាបុណ្យផ្កាប្រាក់សាមគ្គីឆ្លងដីនឹងដើមពោធិព្រឹក្សដើម្បីវេប្រគេនព្រះសង្ឃណាគង់នៅក្នុងទីវត្តនេះហើយកម្មវិធីបុណ្យប្រារព្ធធ្វើឡើងនៅថ្ងៃទី15ខែមីនាឆ្នាំ2011ត្រូវនៅថ្ងៃ11កើតខែបុគ្គលឆ្នាំខាលតោស័កពុទ្ធសករាជ2554ម៉ោង3ជួបជុំពុទ្ធបរិស័ទទាំងអស់ដើម្បីបាយបង្គំបរតនៈត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនាហើយថ្ងៃពុទ្ធទី16ខែមីនាត្រូវនៅថ្ងៃ12កើតខែឆ្នាំដដែលនេះម៉ោង7ព្រឹកប្រគេនយគូព្រះសង្ឃម៉ោង8ព្រឹកខ្ញុំកណានស្មារតីបានឱកាសសម្ដែងពធនៅម៉ោង16ថ្ងៃត្រង់វេផតតាហាប្រគេនព្រះសង្ឃនៅម៉ោង 1:30 នាទីតង្ហែការប្រាក់សាមគ្គីឆ្លងដីនិងដើម្បីដើមពោធិព្រឹក្សបតិសិនជុំវិញសាលាធម្មសភា3ជុំជាកិច្ចបញ្ចប់កម្មវិធីបុណ្យហើយពិធីបុណ្យនេះប្រព្រឹត្តឡើងនៅបរិវេណវត្តបឹងរំជែកស្ថិតនៅក្នុងភូមិទួលព្រំ2ឃុំកកោះស្រុកមោរិសីខេត្តបាត់ដំបងអ្នកដើមបុណ្យគឺព្រះគ្រូចារតិកាគណៈកម្មការអាចារ្យវត្តទួលបឹងរំជែកនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់វត្តហ្នឹងវត្តថ្មីហ៎នឹងកើតរយៈពេលប្រហែលហ៎ណាមួយឆ្នាំ3ខែហើយបានមួយឆ្នាំ3ខែហើយ
ឥឡូវនេះបានសាលាធម្មសភាសម្រាប់អង្គុយធ្វើបុណ្យធ្វើកុសលស្ដាប់ធម៌ស្ដាប់អាចឹងការងារដែលយើងត្រូវធ្វើនៅមានច្រើនតទៅទៀតណានៅមានច្រើនតទៅទៀតអាឃើញការងារថ្មីចឹងក៏ដូចជាហត់ជំនួសដែរព្រោះអាធ្លាប់ធ្វើវត្តថ្មីដែរអត់មានអីប៉ុន្តែសំខាន់ដំបូងឡើយគឺមានមនុស្សមានទឹកចិត្តអ្នកធ្វើជាបទពិសោធន៍ដែលខ្ញុំកណ្ដាអាធ្លាប់បានឆ្លងកាត់មកហើយក៏សុំត្រេកអរជ្រះថ្លាចំពោះទឹកចិត្តជ្រះថ្លារបស់ពុទ្ធបរិស័ទនិងព្រះសង្ឃដែលបាននាំគ្នាបង្កើតទីកន្លែងដីធម្មតាឲ្យទៅជាកន្លែងគោរពបូជាកន្លែងកាត់បុណ្យកាត់កុសលប៉ុន្តែសូមផ្ដាំថាកាលណាបើយើងមិនបានប្រយ័ត្នប្រយែងមិនខុសពីក្រុមគ្រួសារមួយទេវត្តអារាមណាក្រុមគ្រួសារដែលទៅតែជួបគ្នាដំបូងគឺបងស្រឡាញ់អូនអូនក៏ស្រឡាញ់បងម៉ាស់ស្មោះណាស់បាយមកវែកស្ដែកមកគួហ្នឹងក៏មិនភ្លេចបងដែរបងក៏មិនភ្លេចអូនដែរណោះដូចកំពុងតលឺហ្នឹងស្រាប់ហើយថ្មីថ្មីហ្នឹងឲ្យល្អកល្អណោះមែនទេឥឡូវហ្នឹងស្ដាប់ធួយស្ដាប់ភ្លេងការឥឡូវនេះអីការបានដបងដបងហ្នឹងថាវាផ្អែមអើយផ្អែមធនមមិនហ៊ាននិយាយសម្ដីធំសម្ដីតូចដាក់គ្នាទេណាអ្នកការដបងឡើយញោមញោមចាស់ចាស់ធ្លាប់ការហើយណាធ្លាប់ហ៎ហើយហើយការដបងផ្អែមហ៎ផ្អែមហ៎ហ្នឹងផ្អែមចុះក្រោយពី4 5 6ឆ្នាំទៅអន់ផ្អែមហ៎រៀងអន់ផ្អែមហ៎ហ៎មានប្រៃមានជូរហ៎មានណាស់ណាអញ្ចឹងបានប្រពៃណីខ្មែរបុរាណយើងគេមានវិធីដូចថាលៀងថ្មិញណាដូចថាមានរសជាតិពីដើមវាធ្វើអញ្ចឹងឥឡូវមិនដឹងមិនទេមានសាច់ជូរមានអំពិលមានអំបិលមានបុកគ្លឿមានស្អីស្អីរសជាតិ7មុខណាហើយមានល្ងមានស្ករនៅពេលដែលកាហ្នឹងគេចាស់ចាស់អ្នកអាចារ្យអីហ្នឹងនាំធ្វើឲ្យដឹងរសជាតិហ្នឹងសួរដាក់សាជូក្នុងមាត់ឲ្យខ្ពល់ទៅសួរថាជូអត់ជូដាក់អំបិលទៅសួរថាប្រៃអត់ប្រៃហើយដាក់បុកគ្លឿដាក់អីថាចត់ល្វីងអត់ថាចត់ជិះដាក់ល្ងទៅឈ្ងុយអត់ឈ្ងុយដាក់ស្ករទៅផ្អែមអត់ផ្អែមហើយគាត់ពយល់វាមានជូរវាមានប្រៃវាមានផ្អែមវាមានឈ្ងុយវត្តអារាមចឹងដែរមិនខុសគ្នាទេញាតិញោមឥឡូវយើងថ្មីថ្មីមិនតាន់មានបញ្ហាអីទេមែនទេបើបញ្ហាពីក្រៅខ្លះអានឹងយើងមិនថាបានទេប៉ុន្តែថាខាងក្នុង
ដឹកនាំគ្នាធ្វើស្មោះស្ម័គ្រនឹងគ្នានឹងមិនតាន់មានបញ្ហាអីទេទៅមួយឆ្នាំអញ្ចឹងនៅផ្អែមឡើយទេចាំមើលបន្តិចទៀតទៅណាវាមានបរិស័ទច្រើនមានលុយច្រើនកឋិនចូលច្រើនកើតលុយច្រើនអានឹងមិនថាទេប៉ុន្តែគាត់ថាយើងការពីណាកុំឲ្យអាត្មានឹងថាមកព្យាករអីព្យាករអីគេតោះគ្នាតែមិនទេមកទេសនឹងការពីជាធម្មតាទីវត្តទីអារាមពេលកំសត់ពេលក្រអត់ចេះជួសឆ្លោះគ្នាទេវត្តអារាមឆ្លោះគ្នានៅពេលដែលមានលុយច្រើនបើលើនេះដូចមិនតាន់ច្រើនហ្មងទេលុយកាក់អីមិនតាន់ច្រើនហ្មងទេនេះគ្រាន់តែឲ្យញាតិញោមនឹងប្រុងប្រយ័ត្នទាំងកណាគ្រប់ព្រះអង្គអីនឹងក៏ប្រុងប្រយ័ត្នឲ្យដូចបំណងដែលយើងនាំគ្នាបង្កើតវត្តថាដើម្បីបានបន់មិនអញ្ចឹងឯងចង់បានបន់នេះធ្វើនឹងចង់បានបន់នេះឯងឆ្លោះគ្នាបាបទេបាបបាបទេបាបបាបទេបាទអើយព្រោះភ្លេងការជាងឥឡូវនឹងខ្មែរចង់និយាយបន្តិចជាគោលដៅសម្រាប់យើងកសាងវត្តកសាងអារាមនឹងមើលរកអឺនៅក្នុងទីវត្តទីអារាមបើយើងរៀបចំឲ្យបានធ្វើម៉េចឲ្យវាមានអាការគោរពនឹងឲ្យច្រើនអីអាត្មាក៏សុំឲ្យគំនិតចេះបើចង់ធ្វើចេតដីខ្មោចចេតអីណាវត្តថ្មីអញ្ចឹងយើងរៀបចំបានកុំឲ្យមានចេតដីខ្មោចក្នុងវត្តបើចង់ឲ្យមានចេតដីខ្មោចទិញដីបរិយដាក់ក្រៅវត្តអែបវត្តហ្នឹងទៅនេះខ្វះនឹងផែឲ្យគំនិតពីព្រោះអត់មានចេតដីខ្មោចទេមើលទៅដល់យើងដាក់ចេតដីខ្មោចពេញទៅវត្តទៅយូរទៅវត្តហ្នឹងវាមិនមែនជាទីគោរពទេកន្លែងខ្លាចមែនទេណាយកមានអ្នកហ៊ានទៅកន្លែងហ្នឹងគេមិនហ៊ានទៅទេអញ្ចឹងបានថាបើយើងចង់ធ្វើមានមនុស្សមកវត្តមកអីមកបាំងស្គលអីយកយើងត្រូវទិញដីបរិយអីធ្វើលបងឲ្យដាច់ពីវត្តកុំឲ្យចិត្តដីខ្មោចធម្មតាហ្នឹងនៅក្នុងវត្តយើងវាល្អដែរហើយប្រពៃណីយើងថាបើដាក់ខ្មោចម៉ែក្នុងវត្តទៅកូនវាចេះមកវត្តបំណងហ្នឹងក៏ល្អដែរអញ្ចឹងវាមិនបាច់តតែក្នុងវត្តមែនទេណាខ្មោចនៅចិត្តវត្តក៏កូនមកមុនលោកវត្តនឹងបាំងស្គលដែរមែនអត់ទេហើយទីវត្តខ្មែរយើងសពថ្ងៃយើងខ្វះការគោរពណាស់យើងមើលញាតិញោមហើយយើងឥឡូវកុំឲ្យតែពាក់បែជើងចូលកត់លោកទៀតទៅណាយើងស្រុកខ្មែរយើងធ្វើសម្រុកធ្វើតពហាកន្លែងគោរពអត់ធ្វើចាត់ដីសម្រាប់គោរពអត់មានយើងមើលតាមវត្តមានទេមានតែចាត់ដីខ្មោចទេចាត់ដីសម្រាប់ព្រះសម្មាសម្ពុទ្ធមានទេអត់ដូចជាអត់បានចាប់អារម្មណ៍ម្ល៉េះហើយមនុស្សយើងតែខ្វះការគោរពអាយុខ្លីហើយអញ្ចឹងបើយើងធ្វើវត្តធ្វើអារាមគឺថាគួរតែធ្វើឲ្យទៅជាទីគោរពអ្នកមកវត្តហ្នឹងឲ្យមានអារម្មណ៍ប្លែកពីនៅក្នុងស្រុកកុំឲ្យចូលមកវត្តហ្នឹងដូចនៅក្នុងស្រុកតដែលមកវត្តហ្នឹងមានចិត្តគំនិតមួយថាខ្លាចបាបណាចូលមកនេះចេះកោតចេះញញើតឥឡូវតាមវត្តហ្នឹងកុំតែជិះម៉ូតូបុកលោកទៀតទៅគ្រាន់បាសហើយមែនឬមែនមែនមែនណ៎ឯងបើថាជិះម៉ូតូជិះតមកដល់មុខកត់លោកហ្នឹងហ្មងត្រងោងមកដល់មិញឃើញជិះម៉ូតូមកដល់ហ្នឹងដែរហ្នឹងដោយសារអីវាខ្វះអារម្មណ៍ជាទីគោរពទុកវត្តហ្នឹងជាកន្លែងធម្មតាយូរយូរទៅវត្តហើយនឹងរាំងកសាលដូចតែគ្នា
វត្តហែងកន្លែងរំដូចតែគ្នាវត្តហែងផ្សារដូចតែគ្នាណាអញ្ចឹងបើញាតិញោមតាំងចិត្តទៅធ្វើថ្មីធ្វើម៉េចឲ្យពិសេសមិនពិសេសខុសណាគឺពិសេសល្អពិសេសឲ្យវាមានចិត្តកំណត់មួយថាអ្នកចូលមកដល់ហ្នឹងមានស្អីជាទីគោរពចឹងតែម្ដងឥឡូវយើងមានពោធិព្រឹកអេពោធិព្រឹកហ្នឹងអេណាពោធិព្រឹកហ្នឹងអេមិនហាលអាវក្បែរពោធិព្រឹកចឹងអេម្ដងអេពោហ្នឹងដាំតែអីពោហ្នឹងដាំគោរពអេគោរពអេហាលសពតក្បែរពោចឹងអានេះគ្រាន់តែដាស់តឿនណាដាស់តឿនស្មារតីញាតិញោមបើសន្សំលុយកាក់អីបានទៅមើលស្រុកដែលគេកាន់ពុទ្ធសាសនាដែរណាថាតើគេគោរពបែបម៉េចយើងមិនប្រអាប់គ្នាឯងទេប៉ុន្តែតើកាលណាយើងអត់ដើរសោះវាមិនខុសពីកែភ្នំដងទេហ្នឹងអត់ឃើញទេនៅស្រីលង្កាកន្លែងអនុរាធបរិយពោសង្ឃមិត្តាថេរិយដើមពោដែលចម្លងពូជពីឥណ្ឌាទៅការសម័យប្របាទធម្មសោកញាតិញោមក្រណ្ដបលិសយាម3សង្កាត់អញ្ជើញទៅដល់ការពារណាខ្លាចយើងមានជាតិពុលឬក៏យើងមានគ្រឿងផ្ទុះអីយកទៅដាក់ស្លាប់ដើមពោមកទៅឆ្នាំក្រោយទៅម្ដងទៀតទៅមើលមកទៀតពោសង្ឃមិត្តាថេរីអីយើងឡានរថយន្តអីគេឲ្យចុះពីចម្ងាយទៅប្រហែលជាកន្លះគីឡូដីឲ្យដើរចូលទៅហើយដើរទៅហ្នឹងនៅចិត្តលបងវត្តមែនទេឲ្យដោះស្បែកជើងបានចូលទៅដល់កន្លែងពោធិព្រឹកហើយលើខឿនពោធិព្រឹកពស់ហ្នឹងអត់ងាយបានឡើងទេបានតែក្រៅក្រៅអញ្ចឹងគេមិនអោយទៅប៉ះដើមពោផងគេគោរពល្អអញ្ចឹងមនុស្សវាមានអាចិត្តខ្លាចបាបចិត្តចេះក្រែងចិត្តចេះហើយវាមិនមែនកើតមកចេះមកពីគេរៀបណាមកពីគេរៀបអញ្ចឹងយើងកុំបន្ទោសមនុស្សសម័យក្រោយកុំមនុស្សឥឡូវវាមិនចេះគោរពសោះក្មេងឥឡូវវាមិនដឹងអីសោះកុំដំណាំមិនល្អគេមិនបន្ទោសដំណាំទេគឺបន្ទោសអ្នកដាំមែនទេចម្រៀងមិនពីរោះគេមិនបន្ទោសចម្រៀងទេគេបន្ទោសអ្នកច្រៀងអ្នកច្រៀងវាមិនកើតបានចម្រៀងចេញមកដោយគោបែកកនោះមែនឬមែនឥឡូវនេះយើងទាំងអស់ដែលអ្នករៀបចំវត្តនឹងដូចអ្នកច្រៀងអញ្ចឹងឬក៏ដូចជាអ្នកដាំអញ្ចឹងអញ្ចឹងវត្តយើងទៅជាល្អឬមិនល្អគឺអ្នកដាំនឹងឯងអ្នករៀបនឹងឯងពីព្រោះវាអត់មានចំតោះមួយណាទេយើងចង់ល្អប៉ុណ្ណាស្រេចយើងយើងតាំងធ្វើមិនស្អាតយើងវាអត់មានចំតោះតែគេធ្លាប់ធ្វើតែអញ្ចឹងអត់មានទេដីថ្មីមានអាណាធ្លាប់ធ្វើអីទេពីមុនមកគឺស្រេចលើយើងធ្វើល្អបានប៉ុណ្ណាជារឿងរបស់យើងមែនឬមែនរឿងរបស់យើងយើងចង់ធ្វើមិនរឿងរបស់យើងយើងតាំងធ្វើវត្តហ្នឹងឲ្យគេគោរពគឺស្អាតយើងដូចយើងមានកូនអញ្ចឹងយើងបង្កើតកូនមកយើងដាក់កូនឈ្មោះអីយើងហៅឈ្មោះអីអ្នកក្រៅគេហៅតាមយើងអញ្ចឹងបើទីវត្តដែលយើងធ្វើដំបងបើយើងគោរពបែបម៉េចអ្នកដែលចូលមកគេតាមយើងមែនអ្នកខ្លះដាក់ឈ្មោះកូនសិតតាចន្ទធូបុប្ផារចនាប៉ុន្តែហៅក្រៅមីក្អិតមីក្អមដល់អ្នកក្រៅគេមកគេមានហៅបុប្ផាណាគេឮម៉ែវាហៅម៉េចគេហៅចុះមែនមែនតើមើលជីជាតិសិតារចនាហើយដល់ម៉ែវាហៅហៅវិក្អមហើយដល់អ្នកស្រុកស្គាល់មានស្គាល់រចនាណាស្គងវិក្អមហ្នឹងហ่ะអញ្ចឹងអ្នកដែលគេចូលមកណាគេមើលយើងតើគេមើលយើងធ្វើម៉េចយើងអ្នករៀបចំហ្នឹងយើងធ្វើម៉េច
គេធ្វើអញ្ចឹងពីព្រោះអ្នកមកអ្នកមកគេយកភ្នែកឲ្យយកតិចមកគេយកភ្នែកយកតិចមកគេទៅវិញគេយកមាត់ទៅយល់ទេយល់ថាម៉េចទេណឹងមកស្ដាប់ហើយមកមើលហើយទៅវិញគេយកមាត់ទៅនិយាយហ៎វត្តនេះវិញចេះវត្តនោះវិញចោះឃើញទេអញ្ចឹងមែនទេអាត្មាប្រឹងនិយាយប្រឆាំងមេក្រូតែដឹងញាតិញោមស្ដាប់អាត្មាឬក៏ស្ដាប់មេក្រូខាងនោះឥឡូវហ្នឹងបានទេឥឡូវចង់ឲ្យវត្តយើងល្អទេអញ្ចឹងត្រូវមនុស្សល្អមុនមែនទេមនុស្សមានគណិតល្អមុនហើយញាតិញោមពុតបរិស័ទហ្នឹងយើងមើលពីដើមឡើយមកសម័យពីដើមមានពីណាមករំកាប់គ្នាងាប់ក្នុងវត្តចឹងដែរឥឡូវយើងមានបាសរំកាប់គ្នាងាប់នៅនៅក្នុងវត្តហ្នឹងណាហើយគិតថាបង្កើតវត្តបានហើយដាក់រំដល់ឆ្អែតទៀតឯងមិនលើហ្នឹងនៅវត្តថ្មីហ្នឹងឈប់អ่ะអញ្ចឹងមានធ្លាប់អីចុះទីវត្តទីអារាមមិនមែនកន្លែងភ្លើបភ្លើនទេវត្តអារាមដែលយើងបង្កើតគួរតែធ្វើឲ្យផ្សេងពីអ្នកស្រុកវិធីសបាយមានប្រពៃណីពុទ្ធសាសនាក៏មានខ្លះប្រពៃណីខ្មែរយើងក៏មានដូចចិត្តចូលឆ្នាំចូលអីបើយើងជៀសមិនបានទេយើងបង្កើតមិនឲ្យវាមានរបស់ខ្មែរយើងទៅលបែងលបាំអីអីហ្នឹងបើជៀសមិនបានតាមពិតសិតតែជាសត្រូវដល់កសលធោក៏ប៉ុន្តែបើជៀសមិនបានអញ្ចឹងបើវាខុសមួយឲ្យវាត្រូវមួយទោះបីវាមិនមែនជាកសលធោក៏អាចរសារនៅអត្តសញ្ញាណជាតិខ្មែរយើងតែខ្មែរយើងមានអីលបែងលបាំប្រជាប្រិយអីអីហ្នឹងអាត្មាមិនមែនជាអ្នកណែនាំឲ្យលេងទេក៏ប៉ុន្តែអាហ្នឹងបើជៀសមិនបានប៉ុន្តែដូចបាសរំអីនេះប្រពៃណីខ្មែរទេអាហ្នឹងអាបាសឌីស្កូអីនេះជាប្រពៃណីខ្មែរទេអាហ្នឹងប្រពៃណីខ្មែរឬក៏របស់អឺរ៉ុបឬក៏របស់បរទេសអញ្ចឹងបើនៅតាមស្រុកគេបំភ្លេចប្រពៃណីខ្មែរអស់ហើយមកដល់វត្តដាក់តែបាសរំទៀតអាហ្នឹងមិននឹងគុណសម្បត្តិវត្តអ្នករសារបស់ខ្មែរមកពីណាទេភ្លើតភ្លើនគ្រប់ទីកន្លែងទាំងអស់ហើយដល់ហើយយើងបន្ទោសក្មេងហ៎អើយធ្វើម៉េចឯក្មេងបើមិនដាក់បាសរំវាមិនមកហើយយើងឲ្យមនុស្សមកប្រមាថនៅក្នុងវត្តនោះមករំមិនមែនមកធ្វើបុណ្យទេគឺមកធ្វើសេចក្តីប្រមាថមកធ្វើបាបបបង្កើនសេចក្តីប្រមាថមានបានថ្វាយបង្គំព្រះមួយម៉ាត់ទេអត់ទេតើយើងកំពុងតែដឹកនាំមនុស្សនឹងឲ្យទៅណាដឹកនាំមនុស្សនឹងឲ្យធ្វើបុណ្យឬក៏ដឹកនាំមនុស្សនឹងឲ្យមានសេចក្តីប្រមាថណែបើគេរំនៅឯស្រុកហ្នឹងបាបល្មមទេតែបើគេមករំក្នុងវត្តបាបមួយយ៉ាងគឺប្រមាថព្រះសាស្តាដែលគង់នៅក្នុងវត្តនេះព្រះសម្មាសម្ពុទ្ធព្រះអង្គអត់ពេញចិត្តទេរឿងហ្នឹងហើយមកចាក់បាសក៏ក្រើកដល់កន្លែងព្រះអង្គគង់ទៀតណាក្នុងវត្តសង្កសីចេះផងសាក់ចាស់បាសមើលបុំញោបើព្រះអង្គនៅសួរព្រះអង្គផ្ទុំកើតទេមើលតើមានក្រែងព្រះសម្មាសម្ពុទ្ធអាណិតព្រះអង្គខ្លះទេយើងមើលដំណើរព្រះសម្មាសម្ពុទ្ធព្រះអង្គចេញទៅបួសគឺព្រះអង្គធុញត្រង់នឹងតន្ត្រីទាំងអស់ហ្នឹងឃើញទេឃើញនាងនាងរំដេកអនុកអណែលពេញហ្នឹងព្រះអង្គគេចចេញពីអារម្មណ៍ទាំងអស់ហ្នឹងទៅនៅដល់ក្នុងព្រៃហ៎ព្រៃហ្នឹងមិនមែនព្រៃចិត្តទេព្រៃឆ្ងាយនៅពេលដែលអាណាថាបណ្ឌិកសិទ្ធិកសាងវត្តថ្វាយព្រះសម្មាសម្ពុទ្ធ
គឺទៅរើសកន្លែងណាស្ងាត់ដូចជាអូសៀនវត្តចេតពនអញ្ចឹងគឺកន្លែងព្រៃស្ងាត់អត់មានសម្លេងតន្ត្រីអ៊ូអរទេអូសៀនវេលវ័នរបស់ប្រវត្តិពំពិសាក៏ទៅរើសកន្លែងស្ងាត់ទៀតអត់មានវត្តណានៅក្នុងទីប្រជុំជនកន្លែងដែលអ៊ូអរដោយតន្ត្រីអើងកងអត់ទេកន្លែងសាមណៈហ្នឹងគួរកន្លែងស្ងប់ស្ងាត់អញ្ចឹងឥឡូវយើងទៅរកកន្លែងស្ងាត់ឯណាវាមិនបានទេវានៅតែជាប់ភូមិជាប់ស្រុកអញ្ចឹងប៉ិនឲ្យក្នុងដីហ្នឹងឲ្យវាស្ងាត់បន្តិចទៅហើយអាត្មាមកទេហ្នឹងមិនដឹងថាញាតិញោមធ្វើគោលដៅថាម៉េចទេវត្តអារាមនោះគោលដៅយ៉ាងម៉េចដែរអនាគតទៅចង់ធ្វើវត្តហ្នឹងធ្វើធ្វើអីធ្វើដើម្បីឲ្យបានទីធ្លាធំអារម្មណ៍ឲ្យសប្បាយទៀតទេម៉េចណាវត្តអារាមបើយើងធ្វើអញ្ចឹងតដែលញាតិញោមបើករោងកសាលបដ ாய் ទៅបើករៀងកសាលរំទៅអីថាណាបែលបើកឲ្យមន្តលោករំផងទៅអូវាសប្បាយបងអស់គ្នាណាកំឲ្យលោកចំណែនមកលោកអប់សុកឯងនៅតែក្នុងគាត់គេរំពេញតែមុខគាត់ហើយបើញាតិញោមគិតថាដល់តែដាក់លបែងដល់តែដាក់បាសបានមនុស្សមកញាតិញោមរួមមនុស្សពិតអត់ឃើញទេរួមមនុស្សពិតអត់ឃើញទេថាអ្នកមកហ្នឹងមកបន់ឬក៏មកធ្វើអីគេនេះបន់ម្ដងម្ដងបាត់នេះបាត់នោះបាត់បែកជើងបាត់កបោបាត់នេះបាត់នោះមនុស្សច្រើនណោះមានសិនមនុស្សមកបន់ណាមកលួចក៏មានដែរប៉ុន្តែបើយើងប្រកាសតែធ្វើបន់ធ្វើកុសលហែបតិភ័យអីមនុស្សចិត្តបន់មកទាំងអស់គ្នាមិនដែលលើបាត់អីទេប៉ុន្តែរឿងមករំយូរយូរទៅក្នុងវត្តក្នុងអីផឹកស្រាលេឡូពេញទៅវត្តទៀតឲ្យតែប្រកាសរឿងរំវាមានលក់តែមានលក់មានផឹកស្រាមានលេងលបែងអញ្ចឹងអនាគតទៅស្រេចលើញាតិញោមអ្នកដឹកនាំទេកន្លែងលក់ដូរមិនគួរមានទៀតក្នុងវត្តយើងអណិតអ្នកលក់ដូរយើងឲ្យលក់ក្រៅរបងអញ្ចឹងទៅនេះយើងរៀបចំកិច្ចក្បាលដបងបើចង់ឲ្យវត្តនឹងល្អយល់ទេយើងមើលប៉ុនមួយមួយធំធំដែលយើងធ្លាប់ឃើញក្នុងវត្តបន្តពីប៉ុនហើយយើងថាធ្វើប៉ុនប៉ុនស្មានមើលឃើញសិតមនុស្សនាំគ្នាធ្វើបាបឲ្យទៅកម្មវិធីធំធ្វើបាបម៉េចបន្តពីប៉ុនចប់សម្រាមពេញវត្តសម្រាមពេញវត្តសួរថាយកសម្រាមមកពង្រាយក្នុងវត្តនេះធ្វើបន់ឬធ្វើបាបបាបហ៎បាបធ្វើបន់ឬធ្វើបាបបាបមិនបានបាបហ្នឹងហ่ะទីបំផុតមានតែអាចារ្យមានដូនជីចាស់ចាស់លោកសង្ឃអ្នកកើបអ្នកបោសអ្នកសម្អាតហ្នឹងឯងដែលយើងចង់បានមនុស្សល្អដោយមិនតន់ដឹងថាយើងធ្វើដើម្បីអីអញ្ចឹងរៀបចំទៅវត្តថ្មីទេវត្តថ្មីទេរៀបចំអញ្ចឹងដែរដើម្បីឲ្យវត្តស្អាតទៅអនាគតត្រូវមានធុងសំរាមធុងសំរាមបាច់ស្អីទេវៃឈើ4ជ្រុងឲ្យដាក់ស្បោងអញ្ចឹងទៅដាក់អសរប្រាប់គេថាធុងសំរាមអញ្ចឹងទៅណាដាក់ការុងដាក់អីអញ្ចឹងទៅឲ្យមនុស្សទម្លាប់អនាម័យឲ្យមនុស្សទម្លាប់ចេះខ្លាចចេះអីយកមកដាក់បើយើងក្រណថាឯងកុំពង្រាយសំរាមយើងអត់មានកន្លែងដាក់មិនអាចបន្តគេបានទេអាហ្នឹងអ្នកដាំតំណាំហ្នឹងអត់មានរបៀបធ្វើទៀតកំហុសអ្នកធ្វើវត្តដែលប៉ិនមើលទៅអត់តានមានឃើញមួយណាហើយធ្វើទេថ្ងៃក្រោយធ្វើទេថ្ងៃក្រោយហ្នឹងហើយធ្វើទៅកន្លែងដាក់សម្រាមទៅហើយយើងគ្រាន់តែប្រកាសមនុស្សមកច្រើនថ្ងៃក្រោយណាអ្នកមកទាំងអស់គ្នាហ្នឹងកុំបោះសម្រាមអ្នកធុងសម្រាមនៅកន្លែងនេះកន្លែងនេះឲ្យគេដឹងអញ្ចឹងទៅគេចឹងតែចេះតែដឹងយូរយូរទៅទៀតហើយបញ្យលអំពីការបង្រៀនសម្រាមហ្នឹងវាបាបបើយើងធ្វើឲ្យវត្តស្អាតវាបានបន់បានរូបស្អាតអញ្ចឹងចុះសំខាន់យើងឲ្យនិយាយឲ្យមនុស្សយល់ដឹងទេធ្វើអីទេភ្លេងការវាប្រឡប់អាត្មាអស់ទៅហើយមិនឡប់ចំការទេឡប់ទេអត់កើត
ឥឡូវពាក្យទេហេងប្រាប់ហេងនឹងណែនាំនឹងដូចគ្នាអញ្ចឹងបើថាស្រឡាញ់វត្តបើដាំពោកុំហាលខោអាវអញ្ចឹងហើយហាលនឹងបតោសអ្នកណាឥឡូវហ្នឹងបតោសអ្នកហាលឬក៏បតោសអ្នកអត់ប្រាប់អ្នកណាអ្នកអត់ប្រាប់ម្ចាស់វត្តអ្នកណាក៏អ្នកទៅអញ្ចឹងអាត្មាមិនស្ដីហើយក៏មិនប្រអាប់ទេគ្រាន់ថាបើអាត្មាគ្រាន់តែកលេចមើលប៉ុណ្ណឹងអាត្មាដឹងថាពោនឹងអត់ដាំគោរពទេតែមិនទេឲ្យតែព្រោះទេកលែងណាខុសជាតែប្រាប់អញ្ចឹងអោះបើកលេចមើលទុំទុំចង់ខុសទៀតនោះខៀវគេត្រូវដាក់ខាងលើគេមិនដាក់ខាងក្រោមអញ្ចឹងទេខៀវលឿងក្រហមសហងស្បាតត្រូវដាក់ខៀវខាងលើយល់ទេអើវត្តថ្មីអញ្ចឹងហើយនឹងថ្មីទាំងមនុស្សទៀតអញ្ចឹងត្រូវស្ដាប់ត្រូវសិក្សាឲ្យច្រើនអត់ខឹងទេនឹងអត់ខឹងទេខឹងក៏មិនដឹងធ្វើម៉េចដែរណាទេលែងចេញហើយប្រឹងមួយមីក្រូខាងនោះអត់រួចទេថ្មែមានបញ្ហាអីទៀតទេអស់ហើយប៉ះស្រេចទេស្រេចថ្មែជាប់ហើយនឹងទេទៅទៀតវាមិនកើតចឹងថ្មាគ្រាន់តែប៉ុណ្្នឹងទេគ្រាន់ថាវត្តនឹងคล้ายទៅយើងជាយ៉ាងម៉េចថ្ងៃក្រោយគឺលើដៃអ្នកកើបកើតឥឡូវហ្នឹងមិនមែននៅលើក្មេងមិនមែននៅលើបរិស័ទអ្នកអត់ដឹងទេគឺថាយើងចង់ឲ្យវត្តយើងយ៉ាងម៉េចគឺនៅលើយើងណានៅលើយើងអ្នកបកើតនឹងចង់ឲ្យវត្តនឹងជាកន្លែងស្ងប់ស្ងាត់ជាកន្លែងដែលគេមកជ្រះថ្លាជាកន្លែងដែលគេមកបានបន់បានកុសលនៅលើអ្នករៀបនៅលើអ្នករៀបហ្នឹងបើគោទៅស៊ីស្មៅគេគេមិនចាប់ផាកគោទេគេចាប់ម្ចាស់អ្នកណាអ្នកម្ចាស់វត្តម្ចាស់វត្តគឺអ្នកផ្ដាំកសាងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទចូលមកក្រន្តិចូលមកដើម្បីបានបុណ្យបានកុសលអញ្ចឹងត្រូវតាំងចិត្តឲ្យមាំកុំជ្រាយតែកុំជ្រាយតាមបរិស័ទកុំជ្រាយតាមក្មេងកុំជ្រាយតាមអ្នកធ្វើបាបនោះយើងត្រូវមានគោលការណ៍របស់យើងពីព្រោះយើងជាអ្នកដឹកនាំអញ្ចឹងអ្នកដឹកនាំមិនមែនរឹងរូសទេគឺរឹងមាំមានគោលការណ៍ច្បាស់លាស់រឹងរូសហើយនឹងរឹងមាំដូចគ្នាទេរឹងរូសមនុស្សជាចេះអត់ស្ដាប់គេស្ដាប់ឯងតែរឹងមាំជាមនុស្សមានគុណធម៌និយាយម៉ាត់ណាធ្វើម៉ាត់ហ្នឹងយល់ទេទន់ភ្លន់និងទន់ជ្រាយដូចគ្នាទេទន់ភ្លន់និងទន់ជ្រាយដូចគ្នាទេទន់ជ្រាយមនុស្សអត់ចេះទទួលខុសត្រូវមនុស្សខ្លាចមនុស្សអត់ក្លាហានមនុស្សមិនទទួលខុសត្រូវចំពោះការងារទុនជ្រាយទុនជ្រាយយើងដឹងហើយពណ៌ប៉ុន្តែទុនភ្លុនមិនមែនទុនជ្រាយទេទុនភ្លុនអាការៈខាងក្រៅមើលទៅគួរជាទីស្រឡាញ់ក៏ប៉ុន្តែរឹងមាំទុនជ្រាយហើយនឹងរឹងរូសជាចំណុចអវិជ្ជមានទុនភ្លុនតែរឹងមាំរឹងមាំតែទុនភ្លុនទុនភ្លុនតែមិនទុនជ្រាយរឹងមាំតែមិនរឹងរូសណាយល់ទេយើងមើលអញ្ចឹងដើមឈើដែលមានក្លឹមក្នុងគឺដើមឈើណាដែលទន់ក្រៅផុយក្រៅឧទាហរណ៍ដូចជាដើមជាទៀលដើមកគីដើមអំពិលបរាំងដើមអីអីសបកវាកេះបានសបកវាណាកេះបានទេបានទេក៏ប៉ុន្តែខាងក្នុងក្លឹមអានឹងជាការសម្ដែងដូចមនុស្សក្លឹមក្នុងតែទន់ភ្លន់ក្រៅមនុស្សខ្លះរឹងមាំពីក្រៅតែតាមពិតទន់ខ្សោយមិនអាចទ្រទ្រង់មេឃបានច្រើនទេយើងមើលដើមឈើណាដែលរឹងក្រៅមិនអាចបែកមេឃធាងបានទេដើមថ្នោតដើមដូងមិនអាចបែកមេឃច្រើនបានទេបែករយះតែបែករយះព
ីព្រោះសាច់វារឹងតែក្រៅស្គាល់ដើមថ្នោតដែរដើមដូងដើមស្លារឹងក្រៅហើយរឹងក្នុងរឹងក្រៅមនុស្សណារឹងខ្នៅក្រៅបានតែប្លែកទេមិនអាចកាន់ការងារធំដុំបានទេមនុស្សដែលអាចកាន់ការងារធំដុំបានទាល់តែពីក្រៅមើលទៅទន់ក៏ប៉ុន្តែគោលការណ៍មើងម៉ាត់យល់ទេយល់ថាម៉េចហ្នឹងហើយយើងមើលនៅដើមឈើអីដែលវាបែកសាខាច្រើនគឺដើមឈើហ្នឹងវាក្លឹមក្នុងទៅវាអាចទ្រាំមេឃបានខ្លះមេឃហ្នឹងអាត្មាថាប្រៀបឧបមាដូចជាក្រុមមនុស្សដ៏ច្រើនដែលយើងអាចទ្រាំបានមនុស្សដ៏ច្រើនបរិស័ទដ៏ច្រើនឬក៏ដូចជាមនុស្សដ៏ច្រើនដែលចូលមកជ្រកក្រោមម្លប់របស់យើងយល់ទេឆ្លើយតែពីរនាក់ដែលសំណោះភ្លេងការខាងនោះហើយយ៉ាងបានមិនឆ្លើយជាមួយអញ្ចឹងដើម្បីឲ្យមានការសាមគ្គីគ្នាតទៅទៀតសូមអានេះបើហេតុណាមួយវាកើតឡើងយើងទុកមិនបានទេហេតុយ៉ាងម៉េចវាអញ្ចឹងហើយក៏ប៉ុន្តែយើងចេះតែត្រៀមទៅណាចេះតែប្រយ័ត្នប្រយែងអញ្ចឹងទៅកាលណាថាកុំឲ្យភ្លេចថាយើងធ្វើដើម្បីបន់កុសលបើពេលយើងធ្វើវាមិនមែនបន់អាហ្នឹងយើងត្រូវដឹងថាបន់យើងអត់ចម្រើនហើយមិនមែនបានន័យថាទាល់តែមនុស្សគ្រប់គ្នាធ្វើតាមយើងទាំងអស់បានយើងបានបន់មែនទេយើងកុំគិតអញ្ចឹងពីព្រោះមនុស្ស10កំណត់ខុសគ្នាទាំង10មនុស្ស100កំណត់ខុសគ្នាទាំង100មិនអាចគិតដូចយើងយើងក៏មិនអាចគិតដូចគេក៏មិនអាចគិតដូចយើងក៏ប៉ុន្តែក្នុងការដែលយើងមានទូនាទីគ្រាន់តែមានគោលដៅរបស់យើងថាតើយើងត្រូវធ្វើយ៉ាងម៉េចប៉ុន្តែសំខាន់យើងខ្លួនឯងល្អដោយមានកាយកម្មល្អវិច័យកម្មល្អមโนកម្មល្អចប់ហ៎យើងគិតល្អពីអ្នកដតីត្រង់តែអ្នកដតីគិតមិនល្អពីយើងវាជារឿងបាបអកុសលរបស់គេរឿងដែលយើងជេរគេបានរឿងធំរឿងគេជេរយើងមិនមែនជារឿងធំទេគេគិតអាក្រក់ពីយើងមិនមែនរឿងធំទេរឿងធំគឺយើងគិតអាក្រក់ពីអ្នកដតីគេនិយាយអាក្រក់ពីយើងមិនមែនជារឿងធំទេយើងនិយាយអាក្រក់ពីអ្នកដតីទៅជារឿងធំពីព្រោះអ្នកដតីនិយាយអាក្រក់ធ្វើអាក្រក់គិតអាក្រក់ពីយើងមិនមែននាំឲ្យយើងធ្លាក់នរកទេតែយើងគិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់ដាក់អ្នកដតីយើងទេដែលជាអ្នកបាបហើយនឹងផ្ដល់សេចក្តីទុកឲ្យយើងនឹងប៉ុណ្្នឹងចុះទេថ្ងៃនេះដូចវល់អស់ឃើញការច្រើនពេកមកតាមផ្លូវណាកាន់តាំងមកដល់នេះប្រហែល10ការហើយបន់ទៅមាន1រឿងអីមិនកំសត់យើងណោះណាប៉ុណ្្នឹងក៏បានដែរឲ្យតែស្ដាប់វាប្រសើរជាងមនុស្សច្រើនអត់ស្ដាប់ហ្នឹងហើយបើកាលណាយើងចេះតែប្រាប់រឿយរឿយញយញយទៅវាគង់តែចេះខ្លាចចេះក្រែងឥឡូវលើញាតញោមពុទ្ធបរិស័ទនឹងពុទ្ធថ្មធ្លាប់ពីក្មេងអាថ្មមិនមែនមិនធ្លាប់ក្មេងណាមុនបួសនឹងទៅវត្តថ្មហួចក្នុងវត្តអីចាស់ចាស់គាត់ថាអូអាណាហួចក្នុងវត្តចាំមើលកើតជាតិក្រោយຫມត់ស្រួយដូចត្រីឆ្លូនថ្មឈុកហ៊ានហួចរហូតអពាក់មួកក្នុងវត្តគាត់ថាអាណាពាក់មួកក្នុងវត្តកើតជាតិណាតពេកក្បាលអត់ដោះសក់លែងហ៊ានពាក់មែនទេហើយយើងឥឡូវអត់មានប្រាប់គ្នាមិនដឹងអ្នកដឹងគឺយើងចាស់ចាស់ហ្នឹងក្មេងវាមានដឹងអីទៅបតោក្មេងហ្មិចយល់ទេអាចប្រាប់កូនយើងបានទេប៉ណ្ណឹងរឿងក្មេងហ្នឹងឲ្យវាមកស្ដាប់ធំអង្គុយបត់ជើងមកងាយទេដល់មាននិស័យល្អណាស់អញ្ចឹងអ្វីដែលយើងអាចបញ្ចូលទៅក្មេងតាមរយៈពាក្យសម្ដីអប់រំតិចតិចតិច
ឃើញព្រះសង្ឃត្រូវធ្វើអេរិយាបត់មិនទៅវត្តធ្វើមិនអីតិចតួចតិចតួចចឹងជាការផ្សាយផ្សំអបនេះសាយឲ្យវាចូលមកពុកមកស្ដាប់ធម៌ហ្មងវាមិនងាយទេអាត្មាវាក្មេងក៏អញ្ចឹងដែរទៅបន់អីបន់ឲ្យទៅលោកទេសឆាប់ចប់ងាល់មើលវីដេអូអាត្មាធ្លាប់ក្មេងតាទៅលោកទេសយូរពេកយីលោកនេះទេសអត់ដឹងខាតវីដេអូឯណាម៉ែធ្លាប់ថាអញ្ចឹងដែរនោះជួលមកអស់ឧទាហរណ៍ថាត្រូវចាក់មកយប់នឹងបាន5កសែតលោកអាឡៃតាទេសតានឹងអាឡៃតារីបច្ច័យខាតអស់មកកសែតទេនិយាយអញ្ចឹងចឹងក្មេងវាមានដឹងអីអត់ដឹងទេហ្នឹងហើយដូចតែគ្នាហ្នឹងយើងធ្លាប់ក្មេងយើងដឹងហើយអញ្ចឹងអាត្មាមិនបន្ទោសក្មេងទេអឺសំខាន់គឺយើងចាស់ហ្នឹងអ្នកបិជ្រាបឲ្យក្មេងដឹងតិចតិចពីរឿងបន់រឿងបានតិចតួចឹងទៅយល់ទេហ្នឹងហើយអើយល់ទេចប់ហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះអាត្មាហ្នឹងវាទេសលែងចេញមែនទេសយកទៅកំសត់ខ្លួនទៅកំសត់ខ្លួនទៅហ្នឹងហើយអញ្ចឹងប៉ណ្ដឹងចុះការមកចូលរួមវត្តថ្មីជាមួយញាតិញោមសំគាល់ដល់នៅពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងអញ្ចឹងប្រាក់បូជាពធទេសនាទាំងអស់បានប្រមាណណាបាន170,000ហើយមានញាតិញោមបូជាបន្ថែមញោមអមលក្ខណៈ10ដុល្លារបាសកាមេងសម្បូរ10ដុល្លារបាសកាលេងអម5ដុល្លារចឹងប្រាក់បូជាពធសរុប170,000រៀលហើយនឹង25ដុល្លារនឹងសូមទុកដាក់ប្រាក់បូជាពធទាំងអស់នេះចូលរួមនៅក្នុងបុណ្យផ្កាវត្តថ្មីនេះដើម្បីបានបុណ្យកុសលដល់អ្នកម្ចាស់ទានទាំងអស់គ្នាសូមអនុមោទនាណមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថរតនតយស្សៈសូមនមស្ការថ្វាយបង្គំចំពោះគុណកែវទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់សូមធ្វើនៅសេចក្តីរាប់អានចំពោះកណាគ្រប់ព្រះអង្គនិងមួយលើដោយការចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទជាពិសេសគឺលោកអ្នកដើមបុណ្យនៅក្នុងកម្មវិធីបុណ្យរស្មីសាមគ្គីអ្នកការបន្តការរស្មីសាមគ្គីគ្រប់គ្រងមូលនិធិធនធានធម្មជាតិនិងបរិស្ថានដើម្បីប្រមូលប្រាក់សម្រាប់គ្រប់គ្រងដល់កម្មវិធីធនធានធម្មជាតិនិងបរិស្ថានល្អនាពេលខាងមុខដោយរៀបចំដោយគណៈកម្មការមន្ត្រីរាជការមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់សិរិយោដីខេត្តពោធិ៍សាត់រួមជាមួយពុទ្ធបរិស័ទជិតឆ្ងាយដែលកម្មវិធីបុណ្យនេះប្រកបធ្វើនៅមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសិរិយោដីខេត្តពោធិ៍សាត់ស្ថិតនៅភូមិពេលញែក2
សង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ក្នុងបរិវេណសាលាខេត្តខាងត្បូងមន្ទីរខេត្តពោធិ៍សាត់ដែលកម្មវិធីបុណ្យនេះប្រារព្ធធ្វើឡើងនៅថ្ងៃ14កើតខែផល្គុនឆ្នាំខាលតោស័កពុទ្ធសករាជ2554ត្រូវនឹងថ្ងៃទី18ខែមីនាឆ្នាំ2011វេលាម៉ោង2រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនមស្ការប្រាថ្នាត្រៃចម្រើនព្រះបរិត្តម៉ោង4នេះខ្ញុំកណាអាត្មាភិបមានឱកាសសម្ដែងពុទ្ធោតាមពេលវេលាសមគួរណារួចទៅបានចែកធម្មទានសភើនៅវេលាម៉ោង5ភ្ញៀវកិត្តិយសពិសាភោជនាហារសាមគ្គីហើយបន្តទៅនៅថ្ងៃស្អែកថ្ងៃសៅរ៍15កើតខែឆ្នាំដដែលម៉ោង8:30នាទីព្រឹករៀបចំរបាត់ប្រសងចំនួន8អង្គថ្ងៃត្រង់វេផតតាហាប្រគេនប្រសងជាកិច្ចបញ្ចប់កម្មវិធីបុណ្យនឹងខ្ញុំគណៈអាត្មាភិបបានទទួលការរាប់អានពីលោកអ្នកដើមបុណ្យនៅក្នុងការងារសង្គមទាំងអស់គ្នាស្ដីអំពីធម្មជាតិនិងបរិស្ថានដែលសត្វលោកយើងទាំងមនុស្សទាំងសត្វដែលរិឆានគឺរួមជាមួយរុក្ខជាតិធម្មជាតិផ្សេងៗនឹងត្រូវសម្ព័ន្ធគ្នាតាមដែលខ្ញុំគណៈអាត្មាភិបបានអានសភើស្ដីអំពីបរិស្ថានដែលពាក់ព័ន្ធជាមួយនឹងពុទ្ធសាសនាមានការយល់ដឹងពីសារៈសំខាន់នៃបរិស្ថាននៅជុំវិញជីវិតរបស់យើងទាំងអស់គ្នាណាហើយគម្រោងនៃអង្គការត្រួតត្រងបរិស្ថាននេះគឺមានគោលបំណងល្អចំពោះសង្គមជាតិទាំងមូលហើយខ្ញុំគណៈអាត្មាភិបដែលមកសម្ដែងពធហ្នឹងក៏ជាកិច្ចអបអរសាទរគាំទ្រចំពោះកម្មវិធីរបស់អស់លោកដែលបានរៀបចំឡើងនៅថ្ងៃនេះហើយនឹងបន្តទៅក្នុងកាលខាងមុខនៅក្នុងទ្រឹស្ដីមួយគេនិយាយថាពិភពលោកមិនមែនជារបស់យើងទេតែយើងជារបស់ពិភពលោកទៅយើងទាំងអស់គ្នាជាបំណែកតូចមួយរបស់ពិភពលោកដូច្នេះពិភពលោកមានការវិវត្តទៅយ៉ាងណាគឺទៅតាមលក្ខណៈធម្មជាតិនឹងមិនមានការផ្លែទេប៉ុន្តែប្រសិនបើមនុស្សយើងចង់ធ្វើពិភពលោកឲ្យមកតាមយើងវិញអានឹងគឺពិតជាមានការមិនប្រក្រតីតាមកម្មកថាដែលបានសិក្សាមកកំណរកំណើតពិភពលោកកើតឡើងគឺមានអ្វីៗគ្រប់យ៉ាងសម្រាប់ត្រួតត្រងនៅខ្លួនរបស់វាផងហើយជាប្រយោជន៍
ដល់សត្វលោកដែលរស់នៅក្នុងដែនដីនេះផងរុក្ខជាតិទាំងឡាយធម្មជាតិទាំងឡាយជារបស់មានផ្លែក្តីអត់ផ្លែក្តីមានមើមក្តីសម្រាប់ចិញ្ចឹមសត្វលោក